តើមានកត្តាអ្វីខ្លះជំរុញឲ្យក្រុមហ៊ុនផលិតរថយន្តធំៗរបស់ជប៉ុនក្រុងបិទដំណើរការនៅប្រទេសថៃសហព័ន្ធឧស្សាហកម្មថៃបានលើកឡើងថាការប្រកាសពីផែនការបិទដំណើរការរោងចក្រផលិតរថយន្តរបស់ក្រុមហ៊ុនផលិតរថយន្តជប៉ុនធំៗពីរនៅក្នុងប្រទេសថៃកាលពីខែមុនចង់ឬមិនចង់វានឹងធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍និងទំនុកចិត្តរបស់អ្នកវិនិយោគនៅក្នុងឧស្សាហកម្មរថយន្តនៅក្នុងប្រទេសមួយនេះនៅយ៉ាងតាមការចុះផ្សាយរបស់សារព័ត៌មាន The Nation ក្រុមហ៊ុន Suzuki Motor បានប្រកាសកាលពីខែមុនថាខ្លួននឹងបិទរោងចក្រទាំងអស់នៅប្រទេសថៃនៅចុងឆ្នាំ2025បន្ទាប់ពីបានចុះកិច្ចសន្យាលក់ជាបន្តបន្ទាប់និងមានការប្រគល់បញ្ជាពីរថយន្តអគ្គិសនីរបស់ចិនចំណែកក្រុមហ៊ុនថានឈុង Subaru Automotive ក៏បានប្រកាសដែរថាខ្លួននឹងបញ្ឈប់ការផលិតយានយន្តនៅថៃនៅចុងឆ្នាំនេះបន្តពីខាត5ឆ្នាំជាប់គ្នាប្រធានក្លឹបគ្រឿងបន្លាស់រថយន្តរបស់សហព័ន្ធឧស្សាហកម្មថៃលោកស៊ូពូចសុកពីសានបាននិយាយថាក្រុមហ៊ុន Suzuki បានជួបការលំបាកក្នុងការលក់រថយន្តនៅថៃប្រមាណឆ្នាំចុងក្រោយនេះដោយត្រូវបញ្ចុះតម្លៃជិត3000ដុល្លារក្នុងមួយគ្រឿងដើម្បីប្រកួតប្រជែងនឹងរថយន្តអគ្គិសនីរបស់ចិនលោកបានបន្ថែមទៀតថាផែនការបិទក្រុមហ៊ុនទាំងពីរនេះទំនងជាមិនប៉ះពាល់ខ្លាំងដល់សហគ្រិនថៃក្នុងឧស្សាហកម្មគ្រឿងបន្លាស់រថយន្តប៉ុន្មាននោះទេព្រោះផលិតកម្មរបស់ពួកគេមានកម្រិតទាបនៅប្រមាណឆ្នាំចុងក្រោយនេះប៉ុន្តែវានឹងធ្វើឲ្យប៉ះពាល់ដល់ទំនុកចិត្តរបស់វិនិយោគិននាពេលអនាគតនៅក្នុងទីផ្សាររថយន្តរបស់ថៃ